ដារ៉ានេះខ្ញុំឬមួយអត្រីពិតនៅទីនេះមិនបាត់ទេពួកគេមានគ្នាច្រើនជាងនេះខ្ញុំមានតែម្នាក់ឯងបើបាយតតទៅទៀតហ្នឹងកម្លាំងរបស់ខ្ញុំច្បាស់ទៅត្រមមិនបាត់ទេលោករត់សិនទៅទីនេះទុកឲ្យខ្ញុំអញ្ញាចង្រៃចុះចាប់តាមទៅឲ្យចាប់ឡើងតើមកទៀតពូនបាត់មិនមែនជាមជ្ឈបាច់ទេតែខ្ញុំបានចំណាយកម្លាំងច្រើនយ៉ាងនេះទៅហើយមិនអាចប៉ះទៅគេជាមួយនឹងពួកគេទៀតទេតើគិតយ៉ាងម៉េចទៅអាឡាត់នេះជាជនក្បត់ត្រូវចាប់ខ្លួនគេបានបើនរណាចាប់គេបានជានរវត្តដ៏ធំបាទឆាយឆេះទៅទៅខាងនោះអូដាំអីដាំមនុស្សចាប់រត់ទៅក៏ពលឺនោះស្រាប់តែបាត់ទៅអញ្ចឹងអត់ណាសបាសពុទ្ធសបាសពុទ្ធអបាសកណាសមាសពុទ្ធអបសក់មិនបាច់ខ្លាចទេលោកនៅទីនេះមានសុវត្ថិភាពហើយទីនេះជាវិហារហួងជាអាត្មាថាងអ៊ីងជាប្រចាំអធិការនៅទីនេះខ្ញុំត្រូវកងតបដឹកតាមពួកនៅទីនេះមួយសន្ទុះទៅហើយមកដល់ពេលនេះហើយនៅមិនទាន់មានទឹកចូលក្នុងពោះមិនដំណាក់ទេអបសក់អបសក់អបសក់លោកមិនអីទេមិនអីទេមកដល់ទីនេះហើយគឺមាននិស័យហើយសូមមកតាមអាត្មាមកបណ្ដាជនលបងហាលបងហេថៅហាគឺអញហ៎ខ្ញុំខំតែភ័យខ្ញុំចង់ហាមឲ្យលបងហូបណាថាអរគុណហើយបងកុំគួរសំអីតែថ្ងៃក្រោយខ្ញុំមិនអាចបបានទេបងហេតុអីទៅអញ្ចឹងបងពូននៅទីនេះព្រោះតែអ្វីទៅព្រោះកងតបដាក់ចាំនៅគ្រប់កន្លែងត្រូវហើយខ្ញុំក៏ដូចជាបងចឹងដែររាល់ថ្ងៃពួកខ្ញុំឃុំខ្ញុំនៅក្នុងទ្រុងមន់តែខ្ញុំនៅតែបារម្ភដដែលមើលទៅខ្ញុំមិនទៅគឺមិនបានទេថាហ៎នេះអញពិតជាទៅមែនទេហើយខ្ញុំមិនដាច់ចិត្តពីអញនោះទេខ្ញុំក៏មិនដាច់ចិត្តពីបងដែរអញ្ចឹងបងមានវិធីអ្វីល្អទេខ្ញុំមានវិធីល្អដែរមិនបាច់ទេអេខ្ញុំនឹកឃើញអីនឹកឃើញអីទៅខ្ញុំនឹកឃើញវិធីមួយវិធីអីបងប្រាប់ខ្ញុំតិចមកអញទៅពុននៅវិហារហួងជាធ្វើជាព្រះសង្ឃទេទៅធ្វើជាព្រះសង្ឃឯងខ្ញុំមិនចង់ទេអាលងងក្រាន់តែទៅពូនមិនមែនឯងទៅធ្វើមួយជីវិតនោះទេក្រាញ់ប្រហែលថ្ងៃមុនឯងចេញខ្ញុំទៅជាមួយគ្នាមិនដាច់ទេអូយខ្ញុំគឺនិយាយលេងទេប៉ុន្តែពួកគេមិនអាចទៅវិហារហួងជាចាប់មនុស្សទេមិនអាចនោះទេហេតុអីទៅព្រោះខ្ញុំលើថាវិហារហួងជានឹងប្រងកាលគឺជាអ្នកសាងសង់ឡើងនោះទេស្ដេចគ្រប់ចំនួនរបស់រាជវង្សគឺបញ្ជា
ហើយស្ដេចទី1របស់រាជការយើងក៏ធ្លាប់ថ្វាយផ្ទះអសរទៀតវិហេហុងជាតិនៅពេលនេះផ្ទះអសរនោះក៏នៅទីនោះដែរពិតមែនទេហើយនេះអញទៅពូនទៅវិហេហុងជាតិទៅគេប្រកាសជាមានចាប់អញទេអញ្ចឹងបងទៅជាមួយគ្នាដែរទៅមិនចាំបាច់ពូនទៅនេះទេអត្រៃមែនទេបាទខ្ញុំចង់ទៅវិហេហុងជាតិគេខ្លួននោះខ្ញុំគួរតែប្រាំសេអ៊ីងមួយម៉ាត់សិនជាវិញគេបារម្ភជួបភ្លាមជួបភ្លាមអេជួបភ្លាមនេះតើលោកចង់ធ្វើអីកាកពុលទៅកែតបពួកយើងត្រូវនាំឯងទៅជាមួយខ្ញុំមិនទៅទេចាប់ខ្លួនគេលើអេអូអូអីចុយយុយចាប់តាមចាប់តាមចាប់តាមកំរូតកំរូតចប់កំរូតភ្លាមចប់កំរូតចប់ចប់សាត់ចប់កំរូតចប់ចប់សាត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 ់អូអូហ៎យ៉ារត់ទៅណាគេមើលឯងរត់ទៅដល់ណាទៅហ៎បើលោកហ៊ានចូលមកបាញ់មិនចាំពីកៅស៊ូបាច់ក្បាលតាឡើយនឹងអ្នកកំចូលកំចូលមកកំចូលកំចូលមកអូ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 កពុះយ៉ាងនេះបើធ្លាក់ទៅដល់ក្រោមនឹងខ្ទេចខ្ទីអស់ហើយតែបើនៅចំពោះមុខកងទ័ពច្រើនយ៉ាងនេះគួរធ្វើយ៉ាងម៉េចទៅហេកំចូលមកសិនណាប្រយ័ត្នដៃក្បាលហៀនមករៀបរៀងជាចាំមនុស្សផងកុំមកទៀតប៉ាជូសហានលីអឺចាប់ទៅហានលីអឺហានលីអឺឈ្មោះនេះខ្ញុំដូចជាធ្លាប់ឮអោគឺដូចជាអាយអើយអាយអាយបងចង់ប៉ាបងមិនអីទេអញបងចង់ប៉ាបងចង់ប៉ាបងមិនអីទេអញអាចចង្រៃបែរជាធ្វើបាក់ក្មេងលោកចាស់ខ្លះគេទេខ្ញុំមិនអាចលោកធ្វើបាក់គេទេអោអញឈ្មោះអីទៅខ្ញុំឈ្មោះហានលីអើអូខ្ញុំឃើញហើយគេគឺជាហានលីអើដែលធ្លាប់ជួយខ្ញុំកាន់នៅតូចនោះហានលីអើបើចាអរគុណហើយដែលជួយខ្ញុំម្ដងទៀតជួយអញម្ដងទៀតអឯងគឺកាលពីខ្ញុំនៅតូចខ្ញុំនៅមិត្តភ័ក្ដិប្រមាណអ្នកត្រូវតាអាចារ្យនោះតាមសម្លាប់អឯងក៏ចេញមកជួយខ្ញុំតាចាំបានទេអេអឯងមើលរបស់នេះទេរបស់នេះរបស់នេះនឹកឃើញទេអូអូឯងគឺអាក្បាលស្អុយនោះត្រៃហានលីអើពួកជើងគឺពិតជាមានសាញ់មែនវ៉ាពេលនេះឯងកាន់តែអង្អាចឡើងហើយកាន់តែសង្ហាទៀតសូមឯងតាមជាគុណក៏ឯងប្រកាសទៀតផងខ្ញុំជាកម្មាទេប៉ាជុកសក៏ជាអនាគតអធិរាជដែរឯងជាកម្មាទេរបស់ប៉ាជុកសអញ្ចឹងឋានៈរបស់ឯងនៅក្នុងប៉ាគឺខ្ពស់ខ្លាំងណាស់ហាលីអើថ្ងៃក្រោយអាចឲ្យខ្ញុំចូលរួមផងបានទេឯងរូបរាងឯងនេះខ្ញុំគិតថាដល់ហើយចុះហេរូបរាងរបស់ខ្ញុំហ្នឹងរូបរាងខ្ញុំយ៉ាងម៉េចទៅខ្ញុំនៅមានការទៀតវាសិនណាអេហាលីងឯងនិយាយទៅរូបរាងខ្ញុំយ៉ាងម៉េចដែរទៅហាលីងរូបរាងខ្ញុំយ៉ាងម៉េចដែរទៅមិនក៏ចង់ទៅក៏ទៅអញ្ចឹងពិតជាលឿនមែនណាហើយចុះពួកគេមិនដឹងថាខ្ញុំកំពុងគិតបែបទេសពបោះសំពុលលោកមានតបមកទីនេះព្រោះតែរឿងស្អីទៅខ្ញុំទទួលបញ្ជាចាំខ្លួនអ្នកទោសម្នាក់ប្រហែលថ្ងៃនេះពួកយើងរកនៅក្បែរនេះអត់ទៅហើយតែរកមិនឃើញទេយើងសង្ស័យថាអ្នកទោសម្នាក់នេះគឺពួននៅក្នុងវិហាររបស់ពួកលោកសង្ឃឯងហ្នឹងអើយសពបោះសំពុលនៅក្នុងព្រះវិហារនេះមានតែព្រះសង្ឃគ្មានអ្នកទោសអីទេនេះគឺពិបាកនិយាយណាស់ខ្ញុំជឿទៅលើតែភ្នែករបស់ខ្ញុំតែប៉ុណ្ណោះទេហេតុនេះគួរតែឆែកឆេរបន្តិចហើយអីសេះច្បងសេះច្បងអើយយ៉ាងមិនយកពួកកងទ័ពទៅហើយទៅមួយមិនត្រឹមតែមកទៅទេចង់ចូលមកឆៃឆេទៀតផងអើគិតតែមិនអាមកទៅយ៉ាប់មែនតែនមកលបងអើយគិតតែបិទទៅវិញគេរំឆៃឆៃនេះយ៉ាងច្រើនណាស់ជួយជាមួយពួកវាជួយគ្នាអីលោកសងមិនអាចវាយគ្នាបានទេលោកមិនអាចចេញទៅបានទេបើលោកចេញទៅស្មើនឹងវិហារហុងជីវយើងលាក់ទុកអ្នកទូអីចឹងវិហារយើងប្រកាសជាវិវរជាមិនថានោះទេអើបែតហើយហើយពេលនេះខាងក្រៅសុទ្ធតែជាកងទ័ពមានមនុស្សច្រើនណាស់តាមរកលោកលោកអាចចេញទៅបានទេនេះមិនបាននោះមិនបានតើធ្វើយ៉ាងម៉េចទៅនិយាយទៅអូយលោកនេះវិវរហើយតែវិវរកោចិត្តកាយលបងអើយអើយទៅវិហារនេះសុទ្ធតែជាប្រសងមានតែលោកម្នាក់ទេដែលមិនជាប្រសងចេញទៅនេះគេប្រកាសជាចាប់លោកជាមិនថាគិតបើយើគិតបើយើគិតបើយើអើយអើយកុំឆាប់ឆាប់ឆាប់អើយកុំសម្លាប់ខ្មែរខ្ញុំសម្លាប់ខ្មែរអីអត់ដឹងអីទៅកុំសម្លាប់ខ្មែរអីអើយសាបាសាបុនលោកមិនតបលោកធ្លាប់ឃើញផ្ទះអសរដែលប្រទៀនដោយអតីតប្រជាទេគឺបានឃើញមែនប៉ុន្តែខ្ញុំទទួលរិទ្ធបញ្ជាពីព្រះអង្គបច្ចុប្បន្នក៏មិនហ៊ានប្រឆាំងដែរបដិជគុណនៅមិនឆាប់ហើយព្រះសង្ឃដែលនៅក្នុងវិហារចេញមកទៀតសាបាសាបុនប្រសងនៅក្នុងវិហារនៅទីនេះទៀតអស់ហើយមានតែប៉ុណ្្នឹងទៀតគឺឯងបច្ចអតិការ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 គឺថានេះមើលទៅក្នុងនេះប្រកាសជាមានមនុស្សឆៃឆេទៅមិនក៏ឯងចេញបោចគឺថានេះក៏បែបនេះមិនក៏អញ្ចឹងបច្ចាលបល់យោរុញម្លេះវៃឯងលូឈាមបងតិចដួលក្នុងវិហារហ្នឹង
មានតែប៉ុណ្្នឹងទេល្អណាស់អឺអធិបាសុបគ្រប់លោកបីតបអើអឺគេជិះណាគេគេ